Kỹ năng ជំនាញដែលប៉ិនប្រសប់បានន័យថាម៉េចបើសិនជាយើងរៀននៅលើថ្នាក់រៀនយើងតែងតែឮលោកគ្រូអ្នកគ្រូគាត់និយាយពាក្យថា hard skills និង soft skills អញ្ចឹងចំពោះពាក្យ hard skill វៀតណាមគេនិយាយថា kỹ năng cứng មានន័យថាជំនាញរឹងគឺជាជំនាញដែលយើងចេះច្បាស់លាស់ឧទាហរណ៍ថាជាងឡានជាងភ្លើងជាងកុំព្យូទ័រជំនាញទាំងអស់នេះសុទ្ធតែយើងចេះច្បាស់ទើបយើងធ្វើកើត Xin chào mọi người សួស្តីអ្នកទាំងអស់គ្នាមេរៀនមុនមុនគឺយើងបានរៀនរួចហើយអំពី phụ âm đơn ព្យញ្ជនៈទោល phụ âm đôi ព្យញ្ជនៈគូ và phụ âm ba និងព្យញ្ជនៈ3ប្រសិនបើមានប្រិយមិត្តណាខ្លះដែលមិនទាន់បានស្វែងយល់អំពីព្យញ្ជនៈនៅក្នុងភាសាវៀតណាមសូមប្រិយមិត្តចុចនៅលើ link ខាងលើនេះដើម្បីចូលទៅមើលមេរៀនហើយថ្ងៃនេះផងដែរយើងនឹងស្វែងយល់អំពីស្រៈនៅក្នុងភាសាវៀតណាមជាដំបូងយើងនឹងរៀនអំពីស្រះទោលទាំង12តួវៀតណាមគេនិយាយថា12 nguyên âm đơn 12 nguyên âm đơn សូមប្រិយមិត្តថាតាមខ្ញុំ12 12ស្មើនឹង12 U I E N Uyên U I E N Uyên Ngờ Uyên Nguyên Ngờ Uyên Nguyên អញ្ចឹងសម្រាប់ការប្រកបបើសិនជាមានការពិបាកសូមប្រិយមិត្តរំលងចោលសិនណាពីព្រោះអីយើងអត់តរៀនដល់មេរៀនប្រកបទេប្រិយមិត្តគ្រាន់តែបញ្ជីសំឡេងតាមខ្ញុំថាងួងងួងប៉ុណ្ណឹងគឺគ្រប់គ្រាន់អឺម៉ៅអំអំងួងអំងួងអំងួងអំពីរម៉ាត់ហ្នឹងមានន័យថាស្រះអឺណាអើងដាអើងដឺងដឺងមានន័យថាទោលអញ្ចឹង12 nguyên âm đơn ស្រះទោលទាំង12សូមប្រិយមិត្តបញ្ជីសំឡេងតាមខ្ញុំបន្តអាអាអាសម្រាប់សំនៀងជាអក្សរខ្មែរខាងលើនេះគឺនាងខ្ញុំសរសេរដើម្បីជំនួយឲ្យប្រិយមិត្តក្នុងការវឹកហាត់បញ្ជីសំឡេងខ្លួនឯងនៅផ្ទះតែបើថាឲ្យដូចទាំងស្រុងតែម្ដងគឺអត់ទេគ្រាន់តែមានសូរខ្លះលំអៀងជាមួយគ្នាបន្តិចបន្តួចដែលអាចជួយឲ្យប្រិយមិត្តនឹកឃើញនៅក្នុងការវឹកហាត់បញ្ជីសំឡេងខ្លួនឯងនៅផ្ទះបានប្រិយមិត្តថាតាមខ្ញុំបន្តអាអាអាចំពោះស្រះទោលមួយនេះប្រសិនបើប្រិយមិត្តស្ដាប់ជនជាតិវៀតណាមគាត់បញ្ជីសំឡេងប្រិយមិត្តនឹងឮសំឡេងថាអាអាអាបែបនឹងប៉ុន្តែសម្រាប់យើងជាជនជាតិខ្មែរគឺយើងមានភាពងាយស្រួលមួយគឺយើងបញ្ចេញសំឡេងថាអាអាអាសូរដូចនឹងស្រៈអានៅក្នុងភាសាខ្មែរយើងតែម្ដងធ្វើបែបនេះនឹងជួយឲ្យប្រិយមិត្តងាយស្រួលប្រកបពាក្យក៏ដូចជាបញ្ចេញសំឡេងពាក្យដែលមានខ្យល់អានៅក្នុងភាសាវៀតណាមបានត្រឹមត្រូវនៅថ្ងៃក្រោយអឺអឺអឺអេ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 ដើម្បីទទួលបានមេរៀនថ្មីៗសូមប្រិយមិត្តចុចលើពាក្យ Subscribe រួចចុចលើរូបកណ្ដឹងនៅលើ Channel We Learning Service ធ្វើបែបនេះប្រិយមិត្តនឹងទទួលបានមេរៀនមុនគេឥឡូវយើងចូលទៅកាន់មេរៀនរបស់យើងបន្តអអអអូអូអូ អីអីអីកន្លែងនេះប្រិយមិត្តឃើញមានស្រះទោលអែអែអែដែលប្រិយមិត្តភាកច្រើនក៏ច្រឡំបញ្ចេញសំឡេងថាអែប្រិយមិត្តឃើញមានស្រៈអែនិងអែនៅក្នុងភាសាវៀតណាមមួយអែមួយអែអែមាត់យើងបើកចុះទៅក្រោមអែមាត់យើងពីរសងខាងនឹងបើកបតឹងតឹងអស់ទាំងពីរនឹងតែម្ដងសារជាថ្មីម្ដងទៀតអែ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 ហើយអណ្ដាតយើងក៏រៀងប្រឹងដែរពេលដែលយើងបញ្ជីសំឡេងស្រះទោលអែនៅក្នុងភាសាវៀតណាមអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ខ្ញុំមានពាក្យមួយនៅក្នុងភាសាខ្មែរយើងគឺម៉ែម៉ស្រៈអែម៉ែម៉ែហើយពាក្យមួយនៅក្នុងភាសាវៀតណាមគឺម៉ែអែម៉ាអែម៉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 ែមួយម៉ាត់ហ្នឹងមានន័យថាអំពិលអញ្ចឹងម៉ែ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 ពីរសំឡេងហ្នឹងគឺខុសគ្នាមួយទៀតបាយបស្រែបាយររបាយហើយខ្ញុំមានពាក្យមួយនៅក្នុងភាសាវៀតណាមគឺបែបែអែបើអែបែសាក់បែបែបែមួយម៉ាត់នេះមានន័យថាតូចណាអញ្ចឹងយើងប្រៀបធៀបសំឡេងរវាងភាសាខ្មែរនិងភាសាវៀតណាមបាយបែបាយបែគឺពីរសំឡេងនឹងខុសគ្នាអញ្ចឹងខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងចំណាំបានសំឡេងអែមួយនេះបានត្រឹមត្រូវជួរខាងលើនេះប្រិយមិត្តឃើញមានស្រះទោលមួយមានសំឡេងអីអីហើយនៅជួរខាងក្រោមនេះប្រិយមិត្តក៏ឃើញមានស្រះទោលមួយដែរដែលមានសំឡេងអីអីដូចនឹងអីខាងលើនេះទាំងស្រុងដើម្បីបែងចែកបានគេបានដាក់ឈ្មោះឲ្យអីខាងលើនេះថាអីអីងាំងអាស់ណៅអាំងងើអាំងងាំងសាក់ងាំងងាំងងាំងមួយម៉ាត់នេះមានន័យថាខ្លីបានន័យថាអីនេះមានរូបរាងខ្លីក្នុងការសរសេរហើយចំណែកអីមួយនេះវិញគេហៅថាអីអីយ៉ាយអាអ៊ីអាយយ៉ាអាយយ៉ាយហ៊្វីងហ៊្វីងយ៉ាយយ៉ាយយ៉ាយមួយម៉ាត់ហ្នឹងមានន័យថាវែងបានន័យថាអីមួយនេះមានរូបរាងវែងក្នុងការសរសេរចំពោះការប្រើប្រាស់ឧទាហរណ៍មានអ្នកណាម្នាក់ពឹងឲ្យប្រិយមិត្តជួយសរសេរឈ្មោះគាត់ថាចាមីនៅក្នុងឯកសារណាមួយអញ្ចឹងប្រិយមិត្តសួរគាត់ទៅមីអ៊ីងាំងហៃឡាអ៊ីយ៉ាយតើមីនឹងសរសេរជាមួយនឹងអ៊ីខ្លីឬក៏សរសេរជាមួយអ៊ីយ៉ាយគាត់នឹងប្រាប់ប្រិយមិត្តដែរមីអ៊ីងាំងមីអ៊ីខ្លីជាការស្រេចហើយខ្ញុំមានពាក្យមួយទៀតដែរគឺគីណាំងអីកាអីគេងាងាគីគីគីណាំងជំនាញដែលប៉ិនប្រសពបានន័យថាម៉េចបើសិនជាយើងរៀននៅលើថ្នាក់រៀនយើងតែងតែឮលោកគ្រូអ្នកគ្រូគាត់និយាយពាក្យថា hard skills និង soft skills អញ្ចឹងចំពោះពាក្យ hard skill វៀតណាមគេនិយាយថាគីណាំងកឹងមានន័យថាជំនាញរឹងគឺជាជំនាញដែលយើងចេះច្បាស់លាស់ឧទាហរណ៍ថាជាងឡានជាងភ្លើងជាងកុំព្យូទ័រជំនាញទាំងអស់នេះសុទ្ធតែយើងចេះច្បាស់ទើបយើងធ្វើកើតចំណែកឯពាក្យ soft skill វិញវៀតណាមគេនិយាយថាគីណាំងមេមគីណាំងមេមបានន័យថាជំនាញជំនាញទន់ជំនាញទន់គឺជាជំនាញណាដែលមានលក្ខណៈជាសិល្បៈដែលផ្ដោតទៅលើលក្ខណៈសម្បត្តិរៀងៗខ្លួនដូចជាជំនាញក្នុងការទំនាក់ទំនងជំនាញក្នុងការនិយាយជាសាធារណៈជាដើមហើយជំនាញទន់ហ្នឹងក៏យើងបូករួមទាំងភាពច្នៃប្រឌិតក្នុងការធ្វើអ្វីមួយផងដែរ ចំពោះពាក្យខ្មែរយើងបើយើងនិយាយឲ្យងាយយល់តែម្ដងគឺយើងហៅថាមានដងឬក៏មានទេពកោសល្យព្រោះវាអាស្រ័យទៅតាមចរិតលក្ខណៈរបស់បុគ្គលម្នាក់ៗផងដែរដូច្នេះទើបគេហៅថាជំនាញទន់គីណាំងមេមអញ្ចឹងខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងយល់ពាក្យគីណាំងមួយនេះនៅក្នុងភាសាវៀតណាមហើយចំពោះការសរសេរពាក្យគីណាំងនេះវិញបើសិនជាយើងភ្លេចឬក៏យើងមិនច្បាស់យើងអាចសួរទៅកាន់គេថាគីណាំងគីអ៊ីងាំងhay là y dài តើគីក្នុងពាក្យគីណាំងសរសេរជាមួយនឹងអ៊ីខ្លីឬក៏អ៊ីវែងអញ្ចឹងគេនឹងប្រាប់ប្រិយមិត្តដែរគីគីអ៊ីយ៉ាយបានន័យថាពាក្យគីក្នុងពាក្យគីណាំងហ្នឹងសរសេរជាមួយនឹងអ៊ីអ៊ីយ៉ាយតាមពិតទៅនៅក្នុងភាសាវៀតណាម là người ta có គឺគេមាន quy tắc để nhận biết quy tắc មានន័យថាលក្ខខណ្ឌ để nhận biết មានន័យថាដើម្បីសម្គាល់អញ្ចឹង quy tắc để nhận biết គឺលក្ខខណ្ឌដើម្បីសម្គាល់ giữa y ngắn và y dài រវាង y ខ្លីនិង y វែងប៉ុន្តែសម្រាប់មេរៀនយើងថ្ងៃនេះគឺនាងខ្ញុំមិនទាន់បង្ហាញជូនប្រិយមិត្តទាំងអស់គ្នានោះទេពីព្រោះវាតាក់ទងក្នុងការបង្កើតពាក្យខ្ញុំនឹងរៀបចំមេរៀននេះដោយឡែកឲ្យប្រិយមិត្តទាំងអស់គ្នានៅមេរៀនក្រោយៗទៀតមុននឹងបញ្ចប់មេរៀនសូមប្រិយមិត្តចូលរួមថាតាមខ្ញុំសារជាថ្មីម្ដងទៀត12 nguyên âm đơn 12 nguyên âm đơn ស្រះទោលទាំង12តួ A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  អអអ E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  A A A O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  អអអអូអូអូអឺអឺអឺអីអីអីចំពោះប្រិយមិត្តមួយចំនួនដែលពិបាកវឹកហាត់បញ្ចេញសំឡេងខ្លួនឯងនៅផ្ទះប្រិយមិត្តអាចអនុវត្តតាមខ្ញុំបែបនេះបានប្រិយមិត្តឃើញមានសំនៀងជាអក្សរខ្មែរខាងលើនេះដែលនាងខ្ញុំសរសេរឲ្យប្រិយមិត្តទាំងអស់គ្នាកន្លែងនេះយើងឃើញមានសូអាអានិងអឺបីសូនេះគឺប្រហាក់ប្រហែលនឹងសូព្យញ្ជនៈតូនៅក្នុងភាសាវៀតណាមអាអាអឺដូចគ្នាអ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 ឺអឺអញ្ចឹងកន្លែងនេះយើងទទួលយកបានអាយអាយនិងអាពីរសំឡេងនេះគឺខុសគ្នាយើងបាននិយាយក្នុងមេរៀនអំបញ្ញមិញរួចហើយដែរអញ្ចឹងកាលណាដែលយើងបញ្ចេញសំឡេងអាយគឺយើងដឹងខ្លួនឯងអត់ទាន់ត្រូវទេប្រិយមិត្តត្រូវព្យាយាមកែសំឡេងមកវិញថាអែអែបែបនេះទើបត្រឹមត្រូវអេអេកន្លែងនេះក៏យើងទទួលយកបានដូចគ្នាអ៊ីអី ពីរសំឡេងនេះខុសគ្នាអ៊ីអីខ្ញុំមានពាក្យដីនៅក្នុងភាសាវៀតណាមមានន័យថាដើរឬទៅអីដើរអីដីហើយខ្ញុំមានពាក្យឌីនៅក្នុងភាសាខ្មែរយើងដូស្រៈអ៊ីឌីឌីដីឌីប្រិយមិត្តឃើញពីសំឡេងនឹងខុសគ្នាអត់គឺខុសគ្នាអញ្ចឹងកាលណាដែលប្រិយមិត្តបញ្ចេញសំឡេងស្រះតូលអីមួយនេះជីងអ៊ីគឺយើងដឹងហើយអត់តាន់ត្រូវទេយើងត្រូវកែមកវិញអីអីបែបនេះទៅត្រឹមត្រូវអអអូអូអឺអឺអញ្ចឹងបីសំឡេងនេះក៏យើងទទួលយកបានដូចគ្នាអ៊ូអ៊ូអ៊ូអូពីរសំឡេងនេះគឺខុសគ្នាមួយអ៊ូមួយអ៊ូអញ្ចឹងដើម្បីជួយឲ្យប្រិយមិត្តចំណាំបានខ្ញុំមានពាក្យតូអូតើអូតូនិងពាក្យទូនៅក្នុងភាសាខ្មែរយើងតស្រអ៊ូទូតូទូតូទូពីរសំឡេងនឹងខុសគ្នាដែរអញ្ចឹងកាលណាដែលយើងបញ្ចេញសំឡេងស្រៈអូនេះជីងសំឡេងអ៊ូគឺយើងដឹងខ្លួនហើយអត់តាន់ត្រូវទេយើងត្រូវកែមកវិញគឺអូអូអូបែបនេះទៅត្រឹមត្រូវអឺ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 អញ្ចឹងអឺនេះមានសំឡេងវែងបើអឺនេះថ្មិញលើនិងថ្មិញក្រោមរៀងប៉ះជាមួយគ្នាបន្តិចហើយមានសូរខ្លីអឺអឺសាជាថ្មីម្ដងទៀតអឺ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 ហើយចំពោះស្រះតូលអីមួយនេះក៏មានការបញ្ចេញសំឡេងដូចអីខាងលើនេះដែរការបញ្យល់ក៏ដូចគ្នាដែរអញ្ចឹងអ៊ីនិងអីគឺខុសគ្នាណាយើងត្រូវបញ្ចេញសំឡេងថាអីអីអីគឺបែបនឹងហើយខ្ញុំក៏មានលំហាត់ខ្លីមួយដើម្បីជួយឲ្យប្រិយមិត្តចងចាំស្រះតូលនៅក្នុងភាសាវៀតណាមលំហាត់របស់យើងគឺបំពេញចន្លោះដែលទំនេរវៀតណាមគេនិយាយថា điền vào chỗ trống điền vào chỗ trống អញ្ចឹងយើងអត់តរៀនដល់មេរៀនប្រកបទេកន្លែងនេះសូមប្រិយមិត្តចំណាំហើយថាតាមខ្ញុំសិនណា điền vào chỗ trống បានន័យថាបំពេញចន្លោះដែលទំនេរអញ្ចឹងកិច្ចការរបស់ប្រិយមិត្តគឺបំពេញស្រះដែលបានបាត់នៅចន្លោះទី1ទី2ទី3ទី4និងទី5ហើយស្រះអ៊ីទាំងពីរនេះគេហៅដូចម្ដេចនៅក្នុងភាសាវៀតណាមអញ្ចឹងសូមប្រិយមិត្តបំពេញចម្លើយទាំងអស់នេះនៅខាងក្រោម comment វីដេអូមេរៀនរបស់យើងថ្ងៃនេះត្រូវបានបញ្ចប់ហើយយើងនឹងជួបគ្នានៅមេរៀនក្រោយៗទៀត Xin cảm ơn សូមអរគុណ Xin chào tạm biệt và hẹn gặp lại សូមជម្រាបលានិងជួបគ្នាលើកក្រោយ។